listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកពីរដ្ឋធានី Washington នាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទមួងណារ៉េតសូមជម្រាបសួរលោកអ្នកស្ដាប់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសៅរ៍ 9 កើតខែផុតបុត្រឆ្នាំវកអត្តស័កពុទ្ធសករាជ 2560 ហើយដល់ត្រូវនៅថ្ងៃទី 10 ខែកញ្ញាគ្រិស្តសករាជ 2016 ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃកម្ពុជាប្រតិកម្មចំពោះការរិះគន់ពីការរំលោភសិទ្ធិមនុស្សរបស់មន្ត្រីអង្គការសហប្រជាជាតិអនុប្រធានទី1គណៈបកសង្គ្រោះជាតិនៅអាមេរិកស្នើសុំមន្ត្រីអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សយកចិត្តទុកដាក់ការរំលោភសិទ្ធិមនុស្សនៅកម្ពុជាគណៈបកសង្គ្រោះជាតិគ្រោងធ្វើមហាបាតកម្មប្រសិនបើតុលាការមិនទម្លាក់បទចោទលើលោកកឹមសុខាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch អះអាងថាការផ្ដន្ទាទោសលោកកឹមសុខាគឺជាផែនការរបស់រដ្ឋាភិបាលហ៊ុនសែនកំទេចគណៈបកប្រឆាំងរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទមុនណារ៉េតសូមជូនព័ត៌មានពិស្ដាលោកនាងជាទីមេត្រីស្ថានបេសកកម្មអចិន្ត្រៃយ៍របស់កម្ពុជាប្រចាំមន្ទីរអង្គការសហប្រជាជាតិនិងអង្គការអន្តរជាតិនៅទីក្រុងហ្សឺណែវប្រទេសស្វីសកាលពីថ្ងៃទី 9 ខែកញ្ញាប្រតិកម្មទៅនឹងអ្នកនាំពាក្យនៃឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សអ្នកស្រី Ravina Shamdasani ដែលកាលពីពេលថ្មីៗនេះបានរិះគន់ចំពោះការរំលោភសិទ្ធិមនុស្សនៅកម្ពុជាសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពីអ្នកស្រីសុជីវីដូចតទៅស្ថានបេសកកម្មអចិន្ត្រៃយ៍របស់កម្ពុជាប្រចាំមន្ទីរអង្គការសហប្រជាជាតិនិងអង្គការអន្តរជាតិនៅទីក្រុងហ្សឺណែវប្រកាសថាពួកគេប្រឆាំងយ៉ាងម៉ឺងម៉ាត់ចំពោះខ្លឹមសារនៃកំណត់ហេតុសារព័ត៌មានរបស់អ្នកស្រី Ravina Shamdasani កាលពីថ្ងៃទី 6 ខែកញ្ញាអ្នកស្រី Ravina Shamdasani នៃឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបានលើកឡើងពីបរិយាកាសគំរាមកំហែងទៅលើអ្នកនយោបាយបកប្រឆាំងនៅកម្ពុជាពីការប្រើប្រាស់ប្រព័ន្ធតុលាការរបស់បកកណ្ដាលអំណាចធ្វើបាបបកប្រឆាំងនិងពីការរឹតបន្តឹងសិទ្ធិសេរីភាពពលរដ្ឋខ្មែរជាដើមស្ថានបេសកកម្មអចិន្ត្រៃយ៍របស់កម្ពុជាប្រចាំមន្ទីរអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវប្រតិកម្មថាការលើកឡើងរបស់មន្ត្រីនាំពាក្យរូបនេះគឺមានខ្លឹមសារបញ្ជាក់គ្នាទៅនឹងការប្រកាសព័ត៌មានស្ដីពីលទ្ធផលនៃជំនួបចុងក្រោយបង្អស់រវាងអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី 6 ខែកញ្ញានៅទីក្រុងវៀងច័ន្ទប្រទេសឡាវបន្ថែមពីលើនេះពួកគេថាសារធាតុនៃបញ្ហាដែលអ្នកស្រី Ravina Shamdasani លើកឡើងគឺជាបញ្ហាផ្ទៃក្នុងរបស់កម្ពុជាសុទ្ធសាធកម្ពុជាមិនអាចទទួលយកការមកបង្កាច់ណាមួយចំពោះរដ្ឋាភិបាលស្របច្បាប់ហើយក៏មិនទទួលបញ្ជាឬទទួលយកការវិនិច្ឆ័យណាមួយពីតួអង្គបរទេសទាក់ទងនឹងស្ថាប័នតុលាការនិងដំណើរការប្រព្រឹត្តទៅនៃកិច្ចការរដ្ឋរបស់កម្ពុជាក្រៅពីការរិះគន់ការធ្វើទុកបុកម្នេញរបស់រដ្ឋាភិបាលទៅលើបកប្រឆាំងនិងការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ពលរដ្ឋអ្នកស្រី Ravina Shamdasani ក៏សម្ដែងការព្រួយបារម្ភពីការសម្ញែងកម្លាំងប្រដាប់អាវុធរបស់រដ្ឋាភិបាលនិងការប្រកាសរបស់មន្ត្រីជាន់ខ្ពស់យោធាដែលបដិបត្តិការពីរដ្ឋាភិបាលហើយប្រឆាំងនឹងក្រុមដែលប្រឆាំងរដ្ឋាភិបាលអ្នកស្រី Ravina Shamdasani ទទូចឲ្យរដ្ឋាភិបាលធានានូវសុវត្ថិភាពដល់ពលរដ្ឋគ្រប់រូបហើយក៏ទទូចឲ្យរដ្ឋាភិបាលបង្កបរិយាកាសល្អសម្រាប់ការបោះឆ្នោតនៅក្នុងពេលខាងមុខមួយរយៈពេលចុងក្រោយនេះការរិះគន់ពីសំណាក់សហគមន៍អន្តរជាតិមកលើរដ្ឋាភិបាលកម្ពុជាបានធ្លាក់មកជាបន្តបន្ទាប់ខណៈដែលគេមើលឃើញថាភាពតានតឹងនយោបាយកំពុងតែឡើងកម្ដៅកាន់តែខ្លាំងឡើងនិងបន្ទាប់ពីសកម្មជនការពារសិទ្ធិមនុស្សមន្ត្រីកោជបត្រូវបានចាប់ខ្លួននិងអ្នកវិភាគរិះគន់រដ្ឋាភិបាលត្រូវបានឃាតករបាញ់សម្លាប់ទាក់ទងនឹងបញ្ហាសិទ្ធិមនុស្សនៅកម្ពុជានេះដែរមន្ត្រីនៃឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាបានឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី 9 ខែកញ្ញាថាអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាអ្នកស្រី Rona Smith នឹងធ្វើបទបង្ហាញជូនក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅថ្ងៃទី 28 ខែកញ្ញាខាងមុខដើម្បីរាយការណ៍ពីបញ្ហាសិទ្ធិមនុស្សដែលអ្នកស្រីរកឃើញនៅក្នុងដំណើរទស្សនកិច្ចមកកម្ពុជាកាលពីខែមីនាកន្លងទៅ
និងហេតុការណ៍ទាំងឡាយដែលបានកើតឡើងនៅក្នុងមួយរយៈពេលចុងក្រោយនេះក្នុងដំណើរទស្សនកិច្ចមកកម្ពុជាកាលពីខែមីនាអ្នកស្រី Rona Smith បានសម្ដែងការព្រួយបារម្ភដែលអ្នកស្រីថាប្រទេសកម្ពុជាគឺកំពុងខិតទៅជិតចំណុចកំពូលនៃគ្រោះថ្នាក់ហើយនាងខ្ញុំសុជីវីអាស៊ីសេរីភ្នំពេញលោកអ្នកស្ដាប់ជាទីមេត្រីសកម្មជនគណបកសង្គ្រោះជាតិនៅឯនាយសមុទ្រជំរុញឲ្យអង្គការសហប្រជាជាតិសាររើឡើងវិញនៅសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីខណៈដែលប្រទេសកម្ពុជាកំពុងមានវិបត្តិនយោបាយអនុប្រធានទី1របស់គណបកសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកលោកជាមាសបានមានប្រសាសន៍ថាក្រុមរបស់លោកនឹងជួបជាមួយលោក Dominic Bush មន្ត្រីនៃឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិក្នុងបូរីញូវយ៉កទាមទារឲ្យអង្គការនេះរកដំណោះស្រាយតាមរយៈយន្តការនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដើម្បីសម្រួលស្ថានភាពនយោបាយដែលកំពុងមានភាពតានតឹងបំណងរបស់យើងគឺទៅជួបជាមួយមន្ត្រីអង្គការសហប្រជាជាតិជាន់ខ្ពស់ទទួលបន្ទុកខាងសិទ្ធិមនុស្សហើយទី1ហើយយើងនឹងរំលឹកគាត់អំពីខួបនៃសន្ធិសញ្ញាទីក្រុងប៉ារីសដើម្បីឲ្យបន្តនូវសុពលភាពដល់ពេញលេញហើយទី2គឺថាយើងចង់ឲ្យ UN រកដំណោះស្រាយល្អសម្រាប់ធ្វើការជាមួយរដ្ឋាភិបាលកម្ពុជាលោកជាមាសបន្តថារដ្ឋាភិបាលកម្ពុជាបានរំលោភកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីតាមរយៈការរំលោភរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ខ្លួនម្ដងហើយម្ដងទៀតនិងមានការធ្វើទុកបុកម្នេញជាខ្លាំងទៅលើក្រុមបកប្រឆាំងកាលពីថ្ងៃប្រហ័សលោកជាមាសជួបជាមួយមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកដែរហើយថាសហរដ្ឋអាមេរិកកំពុងតែយកចិត្តទុកដាក់យ៉ាងខ្លាំងអំពីស្ថានភាពនយោបាយនៅកម្ពុជាលោកបន្តថាមន្ត្រីសហរដ្ឋអាមេរិកបានជំរុញឲ្យពលរដ្ឋខ្មែរអាមេរិកនាំគ្នាប្រាប់តំណាងរាស្ត្រតាមរដ្ឋឬតំបន់ដែលពួកគេរស់នៅដើម្បីគាំទ្រសេចក្តីសម្រេចរបស់សភាតំណាងរាស្ត្រសហរដ្ឋអាមេរិកលេខ728សេចក្តីសម្រេចលេខ728នេះគឺធ្វើឡើងដើម្បីថ្កោលទោសគ្រប់ទម្រង់នៃការប្រើអំពើហិង្សាខាងផ្នែកនយោបាយដាក់ទណ្ឌកម្មចំពោះការរំលោភសិទ្ធិមនុស្សដែលកំពុងកើតមាននៅកម្ពុជាហើយទាមទារឲ្យរដ្ឋាភិបាលដោះលែងអ្នកទោសនយោបាយគោរពសេរីភាពខាងសារព័ត៌មានសិទ្ធិនៅក្នុងការជួបប្រជុំការធ្វើបាតកម្មការហ៊ាននិយាយរិះគន់រដ្ឋាភិបាលនិងគាំទ្រការកែតម្រង់ការបោះឆ្នោតដោយសេរីយុត្តិធម៌និងត្រឹមត្រូវនៅឆ្នាំ2017និង2018ដោយមានការចូលរួមពីអង្គការសង្កេតការណ៍ពីសហគមន៍អន្តរជាតិចាលោកអ្នកនាងជាទីមេត្រីចៅក្រមជំនុំជម្រះនៃតុលាការក្រុងភ្នំពេញកាលពីថ្ងៃទី9ខែកញ្ញាម្សិលមិញបានសម្រេចផ្តន្ទាទោសប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខាឲ្យជាប់ពន្ធនាគាររយៈពេល5ខែហើយនឹងពិន័យប្រាក់ចំនួន8សែនរៀលចាស់ក្រុមមេធាវីកាលពីក្តីឲ្យលោកកឹមសុខាអះអាងថាពួកគេនៅក្នុងឧទ្ធរប្រឆាំងសាលក្រមនេះគណៈបកសង្គ្រោះជាតិអះអាងថាការចាប់ប្រកាន់លោកកឹមសុខាគឺជារឿងនយោបាយហើយព្រមមានធ្វើមហាបាតកម្មអហិង្សាប្រសិនបើតុលាការពុំព្រមទម្លាក់ចោលបទចោទប្រកាន់មកលើលោកកឹមសុខាចាស់លោកនាងនឹងបានស្ដាប់បទសម្ភាសន៍របស់លោកជុនច័ន្ទបុត្រជាមួយនឹងលោកកឹមសុខាជំវិញប្រតិកម្មចំពោះការកាត់ទោសរូបលោកនេះហើយនឹងផែនការរបស់គណៈបកប្រឆាំងនាពេលបន្តិចទៀតបន្ទាប់ពីព័ត៌មានប្រចាំថ្ងៃបាទលោកនាងជាទីមេត្រីពាក់ព័ន្ធជាមួយនឹងការកាត់ទោសលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនេះដែរអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ថ្កោលទោសចំពោះចំណាត់ការរបស់តុលាការកម្ពុជានាយករងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ទទួលបន្ទុកផ្នែកអាស៊ីលោក Phil Robertson ថ្លែងថាការប្រឌិតបទចោទដើម្បីផ្ដន្ទាទោសលោកកឹមសុខាគឺជាឆាកល្ខោននយោបាយដ៏ឡប់ឡែមួយហើយទាំងអស់នេះគឺជាផែនការរដ្ឋាភិបាលហ៊ុនសែនសម្ដៅវាយសម្រុកកំទេចគណៈបកប្រឆាំងឲ្យរលាយឆាប់ដោយមិនខ្វល់ពីផលប៉ះពាល់លើសិទ្ធិអ្នកហ៊ានតវ៉ាប្រឆាំងលោក Phil Robertson អះអាងថាសិទ្ធិប្រជាពលរដ្ឋកម្ពុជាកំពុងស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ដោយសារតែពួកគាត់ជាប់ផុងក្នុងនឹមនៃរបបដឹកនាំដោយរដ្ឋាភិបាលកាន់តែផ្ដាច់ការកងកម្លាំងសន្តិសុខដែលរងបញ្ជាពីបកកណ្ដាលអំណាចនិងប្រព័ន្ធតុលាការដែលបំពានគ្រប់នីតិវិធីត្រឹមត្រូវតាមផ្លូវច្បាប់លោកនាងជាទីមេត្រីដែលឡាយតាក់ទងនឹងគិតកម្មលើលោកបណ្ឌិតកែមលីអ្នកស្រីប៊ូរចនាភរិយារបស់លោកកាលពីថ្ងៃប្រហ័សបានមានប្រសាសន៍តាមគណនី Facebook ថាអ្នកស្រីនិងក្រុមគ្រួសារនៅមិនទាន់ទទួលបានយុត្តិធម៌នៅឡើយទេនៅថ្ងៃសៅរ៍ទី10ខែកញ្ញានេះគឺជាគម្រប់ខួប2ខែហើយដែលគិតករបានបាញ់សម្លាប់ស្វាមីរបស់អ្នកស្រី
អ្នកស្រីបន្តទៀតថាព័ត៌មានអំពីការស្វែងរកចាប់ខ្លួនអ្នកបញ្ជាពីក្រោយការធ្វើឃាតប្តីរបស់អ្នកស្រីក៏គ្មានការផ្សព្វផ្សាយអំពីការវិវត្តអ្វីទៀតលើកលែងតែពីព័ត៌មានពីការរត់ចោលស្រុករបស់អ្នកស្រីតែប៉ុណ្ណោះអ្នកស្រីក៏បដិសេធការលើកឡើងរបស់មន្ត្រីនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រដែលថាក្រសួងមហាផ្ទៃមានការសោកស្ដាយដែលភរិយារបស់លោកបណ្ឌិតកែមលីរត់ចោលស្រុកមិនសហការជាមួយអាជ្ញាធរក្នុងការស៊ើបអង្កេតស្វែងរកការពិតពីក្រោយករណីឃាតកម្មនេះអ្នកស្រីរៀបរាប់ថារយៈពេល2ខែមកនេះគ្រួសាររបស់អ្នកស្រីមិនដែលទទួលបានការសួរនាំឬសួរសុខទុក្ខពីសមត្ថកិច្ចសូម្បីតែម្ដងចាប់តាំងពីមានការបាញ់សម្លាប់ប្តីរបស់អ្នកស្រីកន្លងមកតំណាងសហគមន៍រោងចក្រកាត់ដេរនៅកម្ពុជាអះអាងថាការដំឡើងប្រាក់ឈ្នួលគោលសម្រាប់ឆ្នាំ2017គឺអាចកើនត្រឹមតែ$144.2បើទោះជាភាគីសហជីពទាមទារឲ្យដំឡើង$140ដល់$197.6ក៏ដោយខាងភាគីសហជីពនឹងព្យាយាមតស៊ូមតិបន្ថែមទៀតដើម្បីឲ្យកម្មករមានជីវភាពសមរម្យសូមស្ដាប់សេចក្តីរាយការណ៍របស់កញ្ញាអ៊ូបានណុងតំណាងកម្មករកម្មការិនីវិញ្ញាណភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងក្រុមការងារសហជីពបានធ្វើបទបង្ហាញទៅភាគីរោងចក្រនិងក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈពីមូលហេតុដែលទាមទារឲ្យមានការដំឡើងប្រាក់ឈ្នួលគោលដល់កម្មករបទបង្ហាញនេះធ្វើឡើងនៅថ្ងៃសុក្រ9កញ្ញាក្នុងកិច្ចប្រជុំការងារបច្ចេកទេសត្រីភាគីពិភាក្សាទៅលើប្រាក់ឈ្នួលគោលនីតិស្តីការក្រសួងការងារប្រធានសហព័ន្ធសហជីពឯករាជ្យកម្ពុជាអ្នកស្រីទេពកឹមវណ្ណារីបានឲ្យដឹងថាការស្នើដំឡើងប្រាក់ឈ្នួលគោលដល់កម្មកររហូតដល់ជិត$180គឺដើម្បីឲ្យកម្មករនិយោជិតអាចរស់នៅសមរម្យដោយផ្អែកលើកត្តាសង្គមនិងសេដ្ឋកិច្ចកម្ពុជាបច្ចុប្បន្នឆ្លើយតបទៅនឹងការដំឡើងប្រាក់ឈ្នួលគោលនេះអគ្គលេខាធិការនៃសមាគមរោងចក្រកាត់ដេរកម្ពុជាលោកខេនលូបានបង្ហាញគោលជំហររបស់ភាគីនយោជកថាអត្រាដំឡើងប្រាក់ឈ្នួលគោលអបបរមាថ្មីដែលនយោជកអាចមានលទ្ធភាពផ្ដល់ជូនកម្មករសម្រាប់ឆ្នាំ2017គឺមិនលើសពីអត្រាអតិផរណាដែលមានចំនួនប្រហែលជា3%ប៉ុណ្ណោះដូច្នោះអត្រាប្រាក់ឈ្នួលអបបរមាថ្មីគួរតែត្រូវកំណត់មិនលើសពី$144.20សេនតំណាងនៃភាគីរោងចក្ររូបនេះអះអាងថាបច្ចុប្បន្ននៅកម្ពុជាមានរោងចក្រយ៉ាងហោចណាស់មួយបិទទ្វារជារៀងរាល់សប្តាហ៍ដែលជាកត្តាមួយបង្ហាញថារោងចក្រនៅកម្ពុជាស្ថិតនៅក្នុងស្ថានភាពកាន់តែលំបាកទៅដូច្នោះការកំណត់ការកែប្រែប្រាក់ឈ្នួលអបបរមាសម្រាប់ឆ្នាំ2017គឺត្រូវធ្វើឡើងក្នុងស្ថានភាពត្រឹមត្រូវនិងប្រុងប្រយ័ត្នដូច្នោះការទាមទារឲ្យឡើងប្រាក់ឈ្នួលគោលរហូតដល់$179.6សេនដុល្លារអាមេរិកគឺជាចំនួនលើសលប់ដែលមិនអាចទទួលយកបានប្រធានសហព័ន្ធសហជីពឯករាជ្យកម្ពុជាអ្នកស្រីទេពកឹមវណ្ណារីបានបដិសេធពីមូលហេតុដែលលើកឡើងថារោងចក្រនៅកម្ពុជាបច្ចុប្បន្នដែលមានការបិទទ្វារនោះមានតួលេខពីក្រសួងការងារគឺចំនួន103រោងចក្រទន្ទឹមនឹងមានការបើកថ្មីរហូតដល់127រោងចក្រនៅក្នុងឆ្នាំ2016នេះយ៉ាងណាមិញអ្នកស្រីទេពកឹមវណ្ណារីក៏មិនបានបង្ហាញគោលជំហរដាច់ខាតទៅលើការទាមទារឲ្យបានប្រាក់ឈ្នួលគោលរហូតដល់ជិត$180នោះទេតែយ៉ាងណាអ្នកស្រីគ្រាន់តែសង្ឃឹមថានឹងអាចកើនឡើងប្រាក់ឈ្នួលគោលជាងពេលបច្ចុប្បន្នចាអញ្ចឹងយើងតែមើលវិធានការហ្នឹងថាយើងអាចចុះនេះបានប្រមាណឡើងបានប្រមាណចាក្នុងកិច្ចពិភាក្សាប្រាក់ឈ្នួលអបបរមាសម្រាប់កម្មកររោងចក្រឆ្នាំ2017ប្រធានសហព័ន្ធសហជីពចលនាកម្មករលោកប៉ៅស៊ីណាទទួលស្គាល់ពីកិច្ចសហការពីភាគីក្រសួងការងារដោយមានការជជែកដំឡើងប្រាក់ឈ្នួលគោលដល់បងប្អូនកម្មករជារៀងរាល់ឆ្នាំតែលោកក៏អំពាវនាវដល់ភាគីពាក់ព័ន្ធទាំងអស់ឲ្យធ្វើការពិភាក្សាដោយមានតម្លាភាពនិងគិតពីផលប្រយោជន៍របស់កម្មករដល់ការចរចាប្រាក់ឈ្នួលខ្ញុំគ្រាន់តែសង្ឃឹមថាភាគីទាំងអស់សូមឲ្យរក្សានូវភាពកៅថាស្មោះត្រង់ទាំងអស់គ្នាដើម្បីចរចាគ្នាដើម្បីឲ្យមានការតម្លាភាពហើយដើម្បីគិតថាពីប្រយោជន៍កម្មករខ្មែរទាំងមូលប្រធានសហព័ន្ធសហជីពឯករាជ្យកម្ពុជាអ្នកស្រីទេពកឹមវណ្ណារីបញ្ជាក់ថាខាងភាគីសហជីពទាមទារឲ្យដំឡើងប្រាក់ឈ្នួលគោលយោងតាមកត្តាសង្គមគឺផ្អែកទៅលើស្ថានភាពគ្រួសារអត្រាអតិផរណានិងការចំណាយជាក់ស្ដែងរបស់កម្មកររីឯចំណុចទី2គឺផ្អែកទៅលើស្ថានភាពសេដ្ឋកិច្ចដូចជាផលិតភាពការប្រកួតប្រជែងស្ថានភាពទីផ្សារការងារនិងកម្រិតចំណេញរបស់និយោជកក្នុងវិស័យនេះកិច្ចប្រជុំនៅថ្ងៃទី9កញ្ញាគឺជាការពិភាក្សាលើកដំបូងទៅលើប្រាក់ឈ្នួលគោលដោយមានភាគីនីមួយៗតម្រូវឲ្យធ្វើបទបង្ហាញពីមូលហេតុនៃការទាមទាររបស់ខ្លួននៅថ្ងៃទី26កញ្ញាខាងមុខនេះក្រសួងការងារនឹងមានកិច្ចប្រជុំត្រីភាគីម្ដងទៀតដោយមានការជជែកដេញដោលពីការកំណត់តម្លៃប្រាក់ឈ្នួលគោលរបស់កម្មករនាងខ្ញុំអ៊ូបាណុងអាស៊ីសេរីភ្នំពេញ
សង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធនឹងកិច្ចការពីបរិស្ថាននិងព្រៃឈើចាត់ទុកព្រៃឡង់ថាជាកន្លែងដែលបានផ្ដល់ជាជំរកនិងសេចក្តីស្រឡាញ់សម្រាប់មនុស្សសត្វនិងរុក្ខជាតិនានាដោយមើលឃើញពីអត្ថប្រយោជន៍របស់ព្រៃឡង់សង្គមស៊ីវិលបានផលិតស្នាដៃសិល្បៈចំនួន5ដើម្បីបង្ហាញពីកិត្តិស័ព្ទដ៏យូរអង្វែងរបស់ព្រៃឡង់កម្ពុជាអ្នកស្រីអ៊ុំរាំងសីមានសេចក្តីរាយការណ៍ជុំវិញរឿងនេះដូចតទៅស្នាដៃសិល្បៈចំនួន5ដែលផលិតបានរួមមានចម្រៀងចាប៉ីដងវែងរៀបរាប់ពីព្រៃឡង់ចំនួន7បទច្រៀងដោយក្រុមសិល្បៈចាប៉ីអមតៈវីដេអូចម្រៀងបែបសម័យយុវវ័យមានចំណងជើងថាជិះកង់ច្រៀងដោយលោកចែមីឃីផ្ទាំងរូបគំនូរនិយាយពីលោកតាព្រៃឡង់គូដោយស្ត្រីខ្មែរម្នាក់រស់នៅប្រទេសអាល្លឺម៉ង់ខ្សែភាពយន្តខ្លីដែលមានចំណងជើងថាព្រៃចុងក្រោយផលិតដោយផលិតកម្ម Kid Media និងស្នាដៃទី5មហោស្រពព្រៃឈើកម្ពុជាស្នាដៃទាំង5បង្ហាញពីកិត្តិស័ព្ទព្រៃឡង់កម្ពុជានេះត្រូវបានបង្ហាញឡើងនៅក្នុងកម្មវិធីព្រឹត្តិការណ៍វប្បធម៌ដើម្បីផ្សព្វផ្សាយអំពីព្រៃឡង់ដែលប្រពឡើងនាមជ្ឈមណ្ឌលវប្បធម៌បារាំងនៅថ្ងៃទី9ខែកញ្ញាប្រធានផ្នែកយុវជននិងព្រៃឈើរបស់គម្រោងគាំទ្រព្រៃឈើនិងជីវៈចម្រុះរបស់អង្គការវិនរកអន្តរជាតិលោកសាទលីខៀងឲ្យដឹងថាស្នាដៃសិល្បៈទាំង5នេះត្រូវបានផលិតនៅដើមឆ្នាំ2016ក្រោមជំនួយឧបត្ថម្ភពីគម្រោងព្រៃឈើនិងទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិហៅកាត់ថា USAID និងអនុវត្តដោយអង្គការវិនរកអន្តរជាតិបន្ថែមពីនេះលោកថាគោលបំណងសំខាន់ផលិតស្នាដៃសិល្បៈទាំង5ដែលបង្ហាញពីព្រៃឡង់នេះឡើងដើម្បីលើកកម្ពស់ការយល់ដឹងដល់ពលរដ្ឋខ្មែរឲ្យស្គាល់ពីសម្រស់និងតម្លៃមិនអាចកាត់ថ្លៃបានរបស់ព្រៃឡង់ដែលជាព្រៃចុងក្រោយរបស់កម្ពុជាយើងឮតែព្រៃឡង់ប៉ុន្តែយើងអត់ដឹងថាព្រៃឡង់ទេសភាពវាយ៉ាងម៉េចមានអីខ្លះប្រជាជនរស់នៅយ៉ាងម៉េចជីវៈចម្រុះយ៉ាងម៉េចគឺប្រហែលជាមិនសូវជាប្រជាជនច្រើនបានដឹងអីអញ្ចឹងយើងចង់បញ្ជូនសារហ្នឹងទៅកាន់សាធារណជនទូទៅឲ្យបានដឹងច្រើនតាមរយៈស្នាដៃទាំង5របស់យើងទន្ទឹមគ្នានេះអ្នកដឹកនាំខ្សែភាពយន្តខ្លីដែលមានចំណងជើងថាព្រៃចុងក្រោយភាគ2លោកភិចិត្ររិទ្ធាលើកឡើងថាក្រោយការបង្ហាញភាពយន្តខ្លីនេះលោករំពឹងថាផលិតករនិងយុវជនដែលស្រឡាញ់ព្រៃឈើអាចចាប់ផ្ដើមផលិតដើម្បីផ្សព្វផ្សាយពីមរតកព្រៃឡង់នេះតែថាយើងលើកទឹកចិត្តឲ្យអ្នកណាដែលគាត់មានសាច់រឿងក៏ដោយឬក៏មានចំណាប់អារម្មណ៍ឬក៏ទេពកោសល្យក្នុងការថតរូបក៏ដោយសិល្បៈអីផ្សេងៗក៏ដោយគឺយើងធ្វើទៅជាអ្នកចូលរួមមើលការបង្ហាញស្នាដៃសិល្បៈទាំង5នេះនិស្សិតនៅវិទ្យាស្ថានភាសាបរទេសកញ្ញាជឿនចរណៃយល់ថាស្នាដៃទាំង5នេះមានសារៈសំខាន់ណាស់មិនត្រឹមតែបង្ហាញពីសក្តានុពលព្រៃឡង់ប៉ុណ្ណោះទេវាក៏អាចលើកទឹកចិត្តនិងលើកកម្ពស់ស្មារតីពលរដ្ឋឲ្យយកចិត្តទុកដាក់រួមគ្នាថែរក្សាព្រៃឡង់កម្រដែលមានអ្នកយើងបានទៅដល់កន្លែងព្រៃហ្នឹងហើយដល់ពេលគេមានសៀមចំទៅធ្វើឲ្យវាបណ្ដុះទឹកចិត្តយុវជនណាឲ្យមានចិត្តថាចង់ការពារចង់ទៅមើលស្រឡាញ់ព្រៃឈើជាងមុនព្រៃឡង់ត្រូវបានចាត់ទុកថាជាព្រៃធំចុងក្រោយមានទំហំ 36,000 គីឡូម៉ែត្រក្រឡាមានព្រំប្រទល់ជាប់ខេត្តចំនួន4គឺខេត្តកំពង់ធំក្រចេះស្ទឹងត្រែងនិងខេត្តព្រះវិហារកាលពីឆ្នាំ2015ទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិហៅកាត់ថា USAID ប្រកាសថាព្រៃឡង់របស់កម្ពុជាមានជីវៈចម្រុះដ៏សំខាន់បំផុតមួយនៅក្នុងចំណោមតំបន់ដែលមានជីវៈចម្រុះសំខាន់ទាំង10នៅលើពិភពលោកដែលមានប្រភេទសត្វនិងរុក្ខជាតិកំពុងរស់នៅជិត 1000 ប្រភេទសង្គមស៊ីវិលអះអាងថាពួកគេគ្រោងនឹងផ្សព្វផ្សាយតាមបណ្ដាញសង្គម Facebook ព្រមទាំងចែកចាយទៅអង្គការក្រៅរដ្ឋាភិបាលនិងប្រព័ន្ធផ្សព្វផ្សាយនានាដើម្បីផ្សព្វផ្សាយពីស្នាដៃសិល្បៈទាំងនេះឲ្យបានទូលំទូលាយបន្ថែមទៀតខ្ញុំអ៊ុំរែងសីអាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញមេដាបៃតានិងអាណាព្យាបាលភាគច្រើនរស់នៅខេត្តប្រស័យអនុគាំទ្រយុទ្ធនាការចុះបង្ក្រាបសកម្មភាពជួញដូរគ្រឿងញៀនរបស់កងកម្លាំងប្រដាប់អាវុធស្ថាប័នជំនាញពាក់ព័ន្ធដែលឈានដល់ការនាំខ្លួនជនសង្ស័យបញ្ជូនទៅតុលាការដើម្បីផ្ដន្ទាទោសលោកដានអយុធ្យារាយការណ៍បញ្ហានេះថ្នាក់ដឹកនាំស្ថាប័នកងរាជអាវុធហត្ថនិងស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុអះអាងថាស្ថាប័នជំនាញនីមួយៗនឹងបង្កើនសកម្មភាពចុះបង្ក្រាបរាល់បទល្មើសជួញដូរនិងប្រើប្រាស់គ្រឿងញៀនដែលកើតមានក្នុងខេត្តនេះឲ្យបានខ្លាំងក្លាថែមទៀតដើម្បីទប់ស្កាត់បទល្មើសទាំងនេះឲ្យមានប្រសិទ្ធភាពរបាយការណ៍បង្ក្រាបបទល្មើសគ្រឿងញៀនរបស់ស្ថាប័នកងរាជអាវុធហត្ថខេត្តព្រះសីហនុបង្ហាញថាគិតចាប់ពីថ្ងៃទី15ខែធ្នូឆ្នាំ2015មកដល់ថ្ងៃទី8ខែកញ្ញាឆ្នាំ2016ស្ថាប័ននេះបង្ក្រាបបទល្មើសគ្រឿងញៀនជាក់ស្ដែងបាន27លើកក្នុងនោះករណីជួញដូរគ្រឿងញៀនចំនួន21លើកនិងប្រើប្រាស់គ្រឿងញៀនចំនួន6លើក
របាយការណ៍ដដែលបានឲ្យដឹងថាយុទ្ធនាការនេះកម្លាំងជំនាញបានឃាត់ខ្លួនជនសង្ស័យទាក់ទងបទល្មើសគ្រឿងញៀនបានចំនួន69នាក់ប្រុសចំនួន59នាក់ក្នុងនោះបានបញ្ជូនជនសង្ស័យបទល្មើសនេះទៅកាន់តុលាការចំនួន65នាក់ប្រុសចំនួន56នាក់ព្រមទាំងអប់រំឲ្យដោះលែងវិញចំនួន4នាក់របាយការណ៍កងរាជអាវុធហត្ថខេត្តព្រះសីហនុបង្ហាញទៀតថាសកម្មភាពបង្ក្រាបបទល្មើសគ្រឿងញៀនគិតមកដល់ថ្ងៃទី8ខែកញ្ញាកម្លាំងជំនាញរឹបអូសបានវត្ថុតាងម្សៅសថ្លាចំនួន160កញ្ចប់ស្មើនឹងជាង90ក្រាមនិងថ្នាំគ្រាប់ប្រភេទយ៉ាម៉ាជាដើមបានមួយចំនួនទៀតតែទើបករណីនេះមេបញ្ជាការកងរាជអាវុធហត្ថខេត្តព្រះសីហនុលោកឧត្តមសេនីយ៍ត្រីហេងប៊ុនទីសង្កត់ធ្ងន់ថាកម្លាំងជំនាញស្ថាប័ននេះនឹងបន្តបើកយុទ្ធនាការទាំងយប់ទាំងថ្ងៃឲ្យបានជាប្រចាំប្រយោជន៍ដើម្បីឈានដល់ចុះបង្ក្រាបទប់ស្កាត់បទល្មើសដែលកើតមាននាមូលដ្ឋាននេះឲ្យមានប្រសិទ្ធភាពនាថ្ងៃខាងមុខបទល្មើសគ្រឿងញៀននេះដែរមន្ត្រីសង្គមស៊ីវិលនិងអាណាព្យាបាលភាគច្រើននាខេត្តព្រះសីហនុបង្ហាញការគាំទ្រដល់យុទ្ធនាការចុះបង្ក្រាបគ្រឿងញៀនរបស់កម្លាំងជំនាញគ្រប់ស្ថាប័នដែលបានពង្រឹងសកម្មភាពបង្ក្រាបគ្រឿងញៀនទាំងយប់ថ្ងៃទទួលបានលទ្ធផលវិជ្ជមានគួរឲ្យកត់សម្គាល់ក្នុងរយៈពេល1ឆ្នាំចុងក្រោយនេះមន្ត្រីសម្របសម្រួលសមាគមអាត60ប្រចាំខេត្តព្រះសីហនុអ្នកស្រីជាបសុធារីប្រកាសគាំទ្រនិងលើកទឹកចិត្តដល់កម្លាំងជំនាញស្ថាប័នកងកម្លាំងប្រដាប់អាវុធនានាដែលបានយកចិត្តទុកដាក់និងរួមសហការគ្នាបង្ក្រាបបទល្មើសគ្រឿងញៀននិងចាប់បញ្ជូនជនសង្ស័យជាច្រើនករណីទៅកាន់តុលាការផ្ដន្ទាទោសសូមដាក់ទោសទៅតាមកម្រិតនៃបទល្មើសដែលគាត់បានប្រព្រឹត្តប៉ុន្តែក៏សូមឲ្យផ្ដល់ភាពយុត្តិធម៌ទៅដល់ជនរងគ្រោះផងដែរព្រោះនៅក្នុងចំណោមហ្នឹងមានអ្នកខ្លះគឺគាត់ត្រូវបានសមត្ថកិច្ចចាប់ទៅហើយតាមការរៀបរាប់របស់ក្រុមគ្រួសារគឺគាត់បាននិយាយថាកូនចៅរបស់គាត់នេះគឺមិនបានចូលរួមក្នុងការប្រើប្រាស់គ្រឿងញៀននោះទេចៃដន្យនៅពេលដែលធ្វើដំណើរមកហ្នឹងក៏ជួបជាមួយនឹងក្រុមសមត្ថកិច្ចដែលកំពុងតែចុះធ្វើការបង្ក្រាបបទល្មើសគ្រឿងញៀននេះដែរលោកឧត្តមសេនីយ៍តូជួននរិនស្នងការនគរបាលខេត្តព្រះសីហនុបានបដិញ្ញាថាបានដឹកនាំកម្លាំងជំនាញក្រមអាវ៉ាតចុះបង្ក្រាបបទល្មើសគ្រឿងញៀនចាប់ពីទីប្រជុំជនរហូតដល់មូលដ្ឋានដែលមានសកម្មភាពជួញដូរឬប្រើប្រាស់គ្រឿងញៀនទោះបីលោកជួនរិនមិនទាន់បង្ហាញរបាយការណ៍នៃចំនួនបទល្មើសគ្រឿងញៀនគិតចាប់ពីខែមករាមកដល់ថ្ងៃទី9ខែកញ្ញាឆ្នាំ2016សមត្ថកិច្ចបង្ក្រាបនិងចាប់បានជនសង្ស័យកើតមានប៉ុន្មានករណីឲ្យពិតប្រាកដក្តីប៉ុន្តែលោកបានបញ្ជាក់ថានៅឆមាសទី2ចុងឆ្នាំនេះកម្លាំងជំនាញបើកយុទ្ធនាការបង្ក្រាបនិងចាប់បានជនល្មើសឬជនសង្ស័យជួញដូរគ្រឿងញៀនជាច្រើនករណីបញ្ជូនទៅកាន់តុលាការផ្ដន្ទាទោសលោកឧត្តមសេនីយ៍តូជួនរិនបានព្រមានដល់កងកម្លាំងនគរបាលក្រមអាវ៉ាតរបស់ខ្លួនដែលកន្លងមកធ្លាប់មានព័ត៌មានជាប់ពាក់ព័ន្ធសកម្មភាពជួញដូរគ្រឿងញៀនប៉ុន្តែលោកថាចាប់ពីពេលនេះតទៅត្រូវងាកឲ្យឆ្ងាយពីបទល្មើសនេះព្រោះរូបលោកមិនអាចអត់ឱនឲ្យបានទេស្នងការនគរបាលខេត្តព្រះសីហនុសង្កត់ធ្ងន់ថានឹងខិតខំពង្រឹងសកម្មភាពបង្ក្រាបទប់ស្កាត់បទល្មើសគ្រឿងញៀនដែលធ្លាប់ធ្វើសកម្មភាពនាខេត្តទេសចរមួយនេះនាពេលកន្លងមកឲ្យថយចុះចំនួនដើម្បីឈានដល់ផ្ដល់សន្តិសុខឬការរស់នៅរបស់ប្រជាពលរដ្ឋពិសេសភ្ញៀវទេសចរចូលមកទស្សនាមូលដ្ឋាននេះមានសុវត្ថិភាពល្អថែមទៀតនាថ្ងៃអនាគតខ្ញុំដែរនាយកជាអាស៊ីសេរីខេត្តព្រះសីហនុបាទលោកអ្នកនាងជាទីមេត្រីមន្ត្រីការពារសិទ្ធិមនុស្សនិងក្រុមគ្រួសារជនរងគ្រោះក្នុងអំពើជួញដូរមនុស្សឆ្លងដែនខុសច្បាប់ស្នើឲ្យរដ្ឋាភិបាលឬសមត្ថកិច្ចជំនាញបង្កើនការយកចិត្តទុកដាក់ទប់ស្កាត់អំពើជួញដូរមនុស្សតាមរូបភាពរៀបការប្តីឬប្រពន្ធដើម្បីទៅនៅក្រៅប្រទេសការអំពាវនាវនេះបន្ទាប់ពីនារីម្នាក់នៅខេត្តកំពង់ឆ្នាំងចាញ់បោកមេខ្យល់នាំនាងទៅរៀបការក្លែងក្លាយនៅប្រទេសចិនលោកចិនជាថារាយការណ៍ក្រុមគ្រួសារនិងនារីរងគ្រោះអះអាងថាបានចាញ់បោកមេខ្យល់នាំនាងទៅរៀបការជាមួយនឹងបរិសុទ្ធជនជាតិចិនហើយបានវាយធ្វើបាបនាងធ្ងន់ធ្ងរក្រោយរៀបការបានប្រហែល3ខែអាណាព្យាបាលនារីរងគ្រោះសម្រាប់ដាក់ពាក្យប្តឹងតាមរយៈសមាគមអាត60នៅថ្ងៃទី8ខែកញ្ញាឆ្នាំ2016ដើម្បីជួយអន្តរាគមន៍ទៅរដ្ឋាភិបាលឲ្យស្រាវជ្រាវនិងនាំកូនស្រីរបស់ខ្លួនត្រឡប់មកស្រុកកំណើតវិញម្ដាយនារីរងគ្រោះរស់នៅភូមិលវាឃុំស្វាយរំពាស្រុកកំពង់លោកស្រីឈុតណែមរៀបរាប់ថាកូនស្រីរបស់គាត់ឈ្មោះឡងនាងអាយុ24ឆ្នាំបានចាញ់បោកមេខ្យល់ឈ្មោះទូចដែលធ្លាប់ធ្វើការរោងចក្រជាមួយគ្នានៅរាជធានីភ្នំពេញបានទូរស័ព្ទមកគាត់ឲ្យទៅប្តឹងមន្ត្រីអង្គការសិទ្ធិមនុស្សដើម្បីជួយរំដោះនាងជាបន្ទាន់ចេញពីប្តីជនជាតិចិនដែលវាយធ្វើបាបនាងជាពិសេសនៅពេលដែលប្តីស្រវឹងស្រា
លោកស្រីឈុតណែមបន្ថែមថាដោយជីវភាពក្រីក្រពេកទើបកូនស្រីគាត់លួចចេញទៅធ្វើការងារនៅប្រទេសចិនដោយសង្ឃឹមថាបានប្រាក់ច្រើនជាងការងារកាត់ដេរនៅស្រុកខ្មែរដើម្បីផ្ញើលុយមកផ្ទះគ្រាន់ដោះស្រាយជីវភាពផងនិងរំដោះបំណុលគេដែលបានខ្ចីយកទៅមើលជំងឺឪពុកម្ដាយផងលោកស្រីថាកូនគាត់បានឡើងយន្តហោះទៅប្រទេសចិនប្រហែល3ខែមុនជាមួយនារីខ្មែរ2នាក់ផ្សេងទៀតវាស្រែកថាពិបាកណាស់ឲ្យណែរដ្ឋាភិបាលនឹងជួយឲ្យកូនខ្ញុំមកដល់ប្រទេសខ្មែរផងទឹកប្តីដូចថាទៅអញ្ចឹងពេលប្តីស្វឹងវាវាយធ្វើបាបអញ្ចឹងហើយនឹងម្ដាយលពុកនឹងបុកម្ដាយលពុកនឹងចេះតែជ្រិញបេងចេះចុះចេះចុះទៅប្តីនឹងវាយធ្វើបាបអញ្ចឹងទៅមន្ត្រីសម្របសម្រួលសមាគមអាត6ខេត្តកំពង់ឆ្នាំងលោកសំច័ន្ទគាថ្លែងថាក្រោយទទួលបានពាក្យមិនដឹងរបស់ម្ដាយនារីរងគ្រោះនេះលោកនឹងបញ្ជូនទៅទីស្នាក់ការកណ្ដាលរបស់លោកនៅរាជធានីភ្នំពេញដើម្បីធ្វើការជាមួយនឹងមន្ត្រីរដ្ឋាភិបាលឬអ្នកពាក់ព័ន្ធក្នុងការអន្តរាគមន៍នាំនារីរងគ្រោះត្រឡប់មកស្រុកវិញទន្ទឹមគ្នានេះលោកថារដ្ឋាភិបាលគប្បីបង្កើនការទប់ស្កាត់ការនាំមនុស្សចេញទៅក្រៅប្រទេសដោយខុសច្បាប់និងផ្ដន្ទាទោសឲ្យបានខ្លាំងក្លាចំពោះជនល្មើសឬមេខ្យល់ដែលបានឆបោកនារីខ្មែរតាមគ្រប់រូបភាពប្រជាពលរដ្ឋខ្មែរដែលតច្រកហើយជីវភាពខ្វះខាតនេះគាត់ចេះតែបន្ថយបន្ថានហើយចំណេះដឹងគាត់ជុំវិញការទៅធ្វើការងារក្រៅប្រទេសនេះនៅខ្សោយការផ្សព្វផ្សាយរបស់យើងនឹងក៏អត់គ្រប់គ្រាន់ធ្វើឲ្យគាត់ងាយនឹងចាញ់បោកជនទុច្ចរិតដែលមិនខ្លាចច្បាប់នោះខ្ញុំស្នើសុំឲ្យរដ្ឋាភិបាលក៏ដូចជាក្រសួងពាក់ព័ន្ធជួយខ្នះខ្នែងឲ្យអស់ពីដៃពីជើងក្នុងការយកនាងក៏ដូចជាជនរងគ្រោះដទៃទៀតដែលរងនៃការជួញដូរទៅក្រៅប្រទេសនឹងយកមកវិញរយៈពេលចុងក្រោយនេះរដ្ឋាភិបាលតាមរយៈក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានបង្ហាញជំហរជួយពលករពលករនីខ្មែរដែលរងគ្រោះនៅក្រៅប្រទេសដូចជាប្រទេសម៉ាឡេស៊ីនិងថៃជាដើមយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងការបរទេសកម្ពុជាពលករពលករនីខ្មែរចំនួន16នាក់ដែលតម្រួតថៃចាប់ខ្លួននៅខេត្តស្រះកែវប្រទេសថៃបានអន្តរាគមន៍បញ្ជូនមកដល់ប្រទេសកម្ពុជាវិញហើយកាលពីថ្ងៃទី28ខែសីហារីឯពលករពលករនីរងគ្រោះពីប្រទេសម៉ាឡេស៊ីចំនួន23នាក់ផ្សេងទៀតក៏ត្រូវបានអន្តរាគមន៍ត្រឡប់មកស្រុកកំណើតវិញដែរកាលពីល្ងាចថ្ងៃទី7ខែកញ្ញាឆ្នាំ2016ខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងអាស៊ីសេរីលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍ជាមួយនឹងលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិជុំវិញការផ្ដន្ទាទោសរូបលោកនិងផែនការរបស់បកសម្រាប់ការបោះឆ្នោតនៅពេលខាងមុខចានៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រីបទសម្ភាសន៍ចាលោកនាងជាទីមេត្រីគណៈបក្សប្រជាជាតិព្រមានធ្វើមហាបាតកម្មអហិង្សាប្រសិនបើតុលាការពុំព្រមទម្លាក់ចោលបទចោទប្រកាន់មកលើលោកកឹមសុខាប្រធានស្ដីទីគណៈបក្សប្រជាជាតិចាកាលពីថ្ងៃទី9ខែកញ្ញាម្សិលមិញចៅក្រមជំនុំជម្រះនៃសាលាដំបងរាជធានីភ្នំពេញបានសម្រេចផ្តន្ទាទោសលោកកឹមសុខាឲ្យជាប់ពន្ធនាគាររយៈពេល5ខែហើយនឹងពិន័យប្រាក់ចំនួន8សែនរៀលចាក្រមមេធាវីការពារក្តីឲ្យលោកកឹមសុខាអះអាងថាពួកគេនឹងប្តឹងឧទ្ធរណ៍ប្រឆាំងនឹងសាលក្រមនេះចាសូមអញ្ជើញស្ដាប់បទសម្ភាសន៍របស់លោកជុនច័ន្ទបុត្រជាមួយនឹងលោកកឹមសុខាជំវិញប្រតិកម្មចំពោះការកាត់ទោសរូបលោកហើយនឹងផែនការរបស់គណៈបក្សប្រជាជាតិសម្រាប់ការបោះឆ្នោតនាពេលខាងមុខចាសូមអញ្ជើញស្ដាប់ដូចតទៅខ្ញុំបាទសូមជម្រាបសួរអាដាមកឹមសុខាពីចម្ងាយបាទសូមជម្រាបសួរលោកជុនច័ន្ទបុត្រនិងជម្រាបសួរបងប្អូនជនជាតិខ្មែរទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់
បាទនេះគឺជាលើកទី1ហើយដែលអាដាមព្រមឡើងផ្សាយផ្ទាល់ព្រមឡើងផ្ដល់បទសម្ភាសន៍ផ្ទាល់ជាមួយប្រព័ន្ធផ្សព្វផ្សាយហើយប្រជាពលរដ្ឋច្រើនណាស់ដែលរងចាំស្ដាប់បទសម្ភាសន៍របស់អាដាមនៅពេលនេះអាដាមមុននឹងបានចូលមកផ្សាយទូរទស្សន៍នេះខ្ញុំបានក៏បាទស្ដាប់នីតិវេទិកាអ្នកស្ដាប់របស់ Vithu Azizi Serai ដែលមានក្រុមសហមេធាវីរបស់អាដាមបានឡើងឆ្លើយសំណួរជាមួយនឹងលោកជីវិតាតាក់ទងទៅនឹងភាពនីតិវិធីទាំងឡាយណាដែលបានកាត់ក្តីទៅលើអាដាមនេះហើយសហមេធាវីរបស់អាដាមបានថានឹងប្តឹងទៅសាលាឧទ្ធរហើយបើប្តឹងទៅសាលាឧទ្ធរហើយចាញ់ក៏នឹងប្តឹងទៅតុលាការកំពូលទៀតមិនព្រមទទួលយកការកាត់ក្តីឲ្យអាដាមជាប់ពន្ធនាគារ5ខែហើយនឹងបង់ប្រាក់8សែនរៀលនោះទេតើអាដាមគិតយ៉ាងណាដែលអាដាមមិនព្រមទទួលយកសាលក្រមដែលតុលាការបានចេញព្រឹកមិញនេះបាទសូមអរគុណនិងសូមជម្រាបសួរបងប្អូនជនជាតិទាំងអស់ទាំងក្នុងនិងក្រៅប្រទេសជាទីនឹករលឹកខ្ញុំក៏ដូចជាមតិសាធារណៈជនទូទៅទាំងជាតិទាំងអន្តរជាតិគឺសុទ្ធតែដឹងច្បាស់ថានេះជាឆាកល្ខោននយោបាយដើម្បីប្រើប្រាស់ប្រព័ន្ធតុលាការជាឧបករណ៍ដើម្បីធ្វើទុកបុកម្នេញខ្ញុំមិនមែនត្រឹមថ្ងៃនេះទេគឺច្រើនលើកមកហើយអ្វីដែលជាសក្ខីភាពបញ្ជាក់ថានេះជាការប្រើប្រាស់ប្រព័ន្ធតុលាការជាឧបករណ៍នយោបាយនោះគឺខ្ញុំសូមបញ្ជាក់ជូនដូចតទៅទី1រឿងក្តីក្តាំងដែលចោទប្រកាន់មកលើខ្ញុំនេះមិនមានមូលដ្ឋានច្បាប់ច្បាស់លាស់ទេពីព្រោះអីគេសំអាងលើកាសែតសម្លេងដែលខុសច្បាប់យកមកធ្វើជារឿងរ៉ាវដើម្បីបង្ករឿងមកដាក់រូបខ្ញុំដែលរឿងនោះតុលាការអាជ្ញាធរសមត្ថកិច្ចមិនបានស៊ើបរកអ្នកណាដែលជាអ្នកម្ចាស់នៃសម្លេងនោះអ្នកណាជាអ្នកថតសម្លេងនោះហើយសម្លេងនោះពិតមិនពិតផងសុទ្ធតែរឿងដែលមិនត្រឹមត្រូវតាមច្បាប់ហើយយកមកដាក់បន្ទុកដើម្បីចោទប្រកាន់ខ្ញុំដូច្នេះវាគ្មានតម្លៃកតេយុត្តទេក្នុងរឿងនេះទី2គឺជាការរំលោភច្បាប់ជាពិសេសរំលោភរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាយ៉ាងធ្ងន់ធ្ងរគឺគេប្រើល្បិចកលមួយកោះហៅខ្ញុំទៅធ្វើជាសាក្សីបងប្អូនទាំងអស់គ្នាបានធ្លាប់ឮហើយថាមានគេចោទខ្ញុំថាខ្ញុំនេះបានប្រព្រឹត្តនេះប្រព្រឹត្តនោះប៉ុន្តែដល់តុលាការហៅទៅធ្វើជាសាក្សីហើយហៅខ្ញុំទៅធ្វើសាក្សីនេះរឿងចម្លែកណាស់ជាអន្ទាក់ទេពីព្រោះតាមធម្មតាមុននឹងហៅសាក្សីទៅគេហៅដើមចោទចុងចោទទៅសួរសិនហើយបើមានពាក់ព័ន្ធទើបគេហៅមនុស្សម្នាផ្សេងទៅចូលធ្វើសាក្សីក្នុងរឿងនោះប៉ុន្តែក្នុងករណីនេះគេមិនទាំងបានទាន់ហៅដើមចោទចុងចោទទាំងសងខាងមកសួរឲ្យបានអស់សេចក្តីផងអត់ទាន់បានហៅសួរគ្រប់គ្នាផងទាំងភាគីទាំងពីរស្រាប់តែមកហៅកម្មសខាទៅធ្វើសាក្សីមុនដូច្នេះហើយនេះជាល្បិចកលតុលាការដើម្បីដាក់អន្ទាក់ខ្ញុំទី3បើយើងពិនិត្យមើលជាក់ស្ដែងនៅប្រទេសកម្ពុជាប្រវត្តិតុលាការនៅប្រទេសកម្ពុជាយើងរហូតមកដល់ថ្ងៃនេះរាប់ទសវត្សរ៍មកហើយគឺអត់ដែលឃើញអ្នកណាម្នាក់ដែលតុលាការហៅទៅធ្វើសាក្សីហើយត្រូវបានតុលាការចោទឬផ្ដន្ទាទោសឬជាប់គុកឡើយហើយបើសិនណាជាគ្រាន់តែថាមិនទៅធ្វើសាក្សីហើយទៅជាជាប់គុកចុះគេធ្លាប់ហៅអិសរជនគណៈបកប្រជាជននោះគណៈបកប្រជាជនកម្ពុជានោះទៅធ្វើសាក្សីរឿងសាលាក្តីខ្មែរក្រហមហើយរឿងសាលាក្តីខ្មែរក្រហមជារឿងអក្រិតកម្មបលាយពូសារឿងធំណាស់រឿងប៉ះពាល់មនុស្សច្រើនណាស់ហើយប្រកែកមិនទៅសំអាងលើអភ័យឯកសិទ្ធិសភាដល់តែខ្ញុំកម្មសុខារឿងកំពេចកំពប់
ចោតខ្ញុំនេះហើយខ្ញុំមិនទៅជាមានទោសហើយបើសិនណាជាតុលាការដាក់ទោសអ្នកណាក៏ដោយឲ្យតែមិនព្រមទៅធ្វើសាក្សីហៅទៅមិនទៅតាមខ្ញុំដឹងគឺថាមានមនុស្សរាប់ម៉ឺនអ្នកទៅហើយដែលតុលាការធ្លាប់ហៅទៅធ្វើសាក្សីហើយប្រកែកមិនទៅនោះអត់ទាន់ដែលមានអ្នកណាម្នាក់ជាប់គុកឬចោទប្រកាន់ឡើយដូច្នេះចម្លែកអីទៅរករឿងអីទៅកម្មសិក្ខាហ្នឹងអញ្ចឹងបងប្អូនជនជាតិអស់ឃើញលើគោកហ្នឹងបាទអត់មានទៅលាក់លៀមអីបានទេដូច្នេះហើយអ្វីដែលតុលាការបន្តនីតិវិធីរដ្ឋសភាបន្តនីតិវិធីគឺសុទ្ធតែជាការរំលោភខ្ញុំសូមបញ្ជាក់ជូនបងប្អូនជនជាតិខ្ញុំគួរឲ្យសោកស្ដាយណាស់រដ្ឋសភាជាស្ថាប័នកំពូលជាស្ថាប័នច្បាប់ជាស្ថាប័នជាតំណាងឲ្យប្រជាពលរដ្ឋហើយទៅរំលោភច្បាប់គឺជារឿងមួយអាក្រក់មើលមែនទែនព្រោះខ្ញុំបញ្ជាក់ជូនថាដើម្បីចោទប្រកាន់ចាប់ខ្លួនខាត់ខ្លួនអ្នកតំណាងរាស្ត្រណាម្នាក់រដ្ឋសភាត្រូវប្រជុំដើម្បីអនុម័តលើកអភ័យឯកសិទ្ធិតាមសម្លេង 2/3 ជាមុនសិនបានអាចចោទបានអាចចាប់បានអាចឲ្យតុលាការនឹងបន្តនីតិវិធីបានប៉ុន្តែផ្ទុយទៅវិញរដ្ឋសភាទៅជាប្រជុំតែគណៈបកប្រជាជនតំណាងរាស្ត្រគណៈបកប្រជាជនមានជាង60នាក់អត់មានគ្រប់ក្រម 2/3 ផងហើយទៅជាសម្រេចថាឲ្យតុលាការបន្តនីតិវិធីលើករណីខ្ញុំអត់មានបញ្ញត្តិច្បាប់ណាអត់មានមាត្រាណាដែលចែងថាឲ្យរដ្ឋសភាណាជាអ្នកសម្រេចឲ្យតុលាការបន្តនីតិវិធីតាមសម្លេង 50% បូក 1 នេះគ្មានតលតែសោះឲ្យរដ្ឋសភារកកន្លែងហ្នឹងមកបាទរឿងហ្នឹងគឺថារឿងធ្ងន់ធ្ងរណាស់រដ្ឋសភាធ្វើខុសដូចនេះបាទដូច្នេះបើរដ្ឋសភាខុសហើយតុលាការខុសទៀតតុលាការទៅជាចាប់ផ្ដើមចោទខ្ញុំណាអត់បានលើកអភ័យឯកសិទ្ធិខ្ញុំជាមុននេះជាការរំលោភយ៉ាងធ្ងន់ធ្ងរបំផុតលើអភ័យឯកសិទ្ធិសភាលើរដ្ឋធម្មនុញ្ញមានន័យថារំលោភលើឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរទាំងមូលបាទអរគុណអាដាមបានមានប្រសាសន៍ច្រើនណាស់តាក់ទងទៅនឹងអភ័យឯកសិទ្ធិហើយអាដាមបានលើកឧទាហរណ៍ពីរថានៅពេលដែលសាលាក្តីខ្មែរក្រហមបានកោះហៅមេដឹកនាំជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាបច្ចុប្បន្ននេះដើម្បីឲ្យទៅធ្វើសាក្សីនៅឯសាលាក្តីមេដឹកនាំរដ្ឋាភិបាលបានលើកហេតុផលថាពួកគាត់មិនអាចទៅចូលរួមបានទេដោយលើកយកថាកំពុងតែមានអភ័យឯកសិទ្ធិជាដើមក៏ប៉ុន្តែដល់ចំពោះអាដាមវិញមិនលើកយករឿងអភ័យឯកសិទ្ធិនោះមកទេដូច្នេះអាដាមគិតថាយ៉ាងម៉េចដែរចំពោះពាក្យអភ័យឯកសិទ្ធិនៅប្រទេសកម្ពុជានឹងតម្លៃអភ័យឯកសិទ្ធិដល់សមាជិករដ្ឋសភាឬមួយក៏អភ័យឯកសិទ្ធិសមាជិកព្រឹទ្ធសភានឹងមានន័យបែបណាដែរនៅក្នុងប្រទេសកម្ពុជាយើងបច្ចុប្បន្ននេះជាទូទៅសម្រាប់គណៈបកកាន់អំណាចអភ័យឯកសិទ្ធិគាត់មានគាត់រក្សាទុកប៉ុន្តែសម្រាប់គណៈបកប្រឆាំងគឺគាត់កំតិចស្មល់បានក៏បានដែរគាត់ជន់ឈ្លីតាមអំពើចិត្តអស់ន័យហ្នឹងដូចជាគាត់ចង់ចាប់អ្នកតំណាងរាស្ត្រណាម្នាក់ទោះបីអ្នកតំណាងរាស្ត្រនឹងអត់ប្រព្រឹត្តអីក៏ដោយគ្រាន់តែគាត់ចង់ចាប់គាត់ហៅអ្នកហ្នឹងទៅធ្វើសាក្សីគាត់ហៅអ្នកហ្នឹងពេលហ្នឹងដើរកាត់រឿងអីគេមួយមកគេចាប់កាប់ចាក់គ្នាគេធ្វើអីចឹងទៅគាត់ដើរកាត់ហៅទៅធ្វើសាក្សីហើយបើសិនណាគាត់ថាគាត់មិនទៅដោយសារគាត់មានអភ័យឯកសិទ្ធិទៅជាទោសគាត់បទល្មើសជាក់ស្ដែងចាប់ដាក់គុកជឿជាក់ចង់ចាប់មនុស្សដាក់គុកស្មល់ម៉ានក៏បានដាក់ចង់ជាពិសេសអ្នកតំណាងរាស្ត្រនេះដែលមានអភ័យឯកសិទ្ធិជាអភ័យឯកសិទ្ធិអស់ន័យខ្ញុំសម្រាប់គណៈបកប្រឆាំងគឺនៅសល់តែគណៈបកកណ្ដាលគេរក្សាទុកបាទប៉ុន្តែគណៈបកប្រឆាំងគេចង់ធ្វើស្មល់ម៉ានក៏បានដែរមិនមែនតែករណីខ្ញុំទេករណីអាដាមអ៊ុំសំអានករណីផ្សេងៗទៀតជាច្រើនដូចជាហើយរឿងនេះជារឿងធ្ងន់ធ្ងរមែនទែនហើយមិនមែនតែកម្មសខាថាទេមិនមែនបកសង្គ្រោះជាតិថាទេប្រជាពលរដ្ឋខ្មែរភាគច្រើនគឺគេយល់គេឃើញអញ្ចឹងសហគមន៍អន្តរជាតិទូទៅរួមទាំងអង្គការសហជាតិផងក៏គេឃើញអញ្ចឹងហើយខ្ញុំជឿថាមនុស្សនៅក្នុងគណៈបកប្រជាជនភាគច្រើនក៏មើលឃើញការងារនេះគឺការរំលោភមែនទែនលើកលែងតែមនុស្សមកក្តាប់តូចក្រមបរិយាអាជ្ញាចៅក្រមឬក៏អ្នកនយោបាយពីក្រោយខ្នងប្រមាណអ្នកទេហើយថ្ងៃហ្នឹងគេធ្វើចឹងបានប៉ុន្តែថ្ងៃក្រោយគង់តែ
គង់តែរយុទ្ធធម៌បានវិញទេដោយសារប្រជាពលរដ្ឋជាសាកសីច្រើនណាស់ខ្ញុំជឿថាដឹងហើយជាពិសេសខ្ញុំសង្ឃឹមលើយុវជនដែលបានកត់ត្រារឿងនឹងទុកហើយចៅក្រមណាបរិញ្ញាណាធ្វើអីខុសពេលណាអ្នកណាលោកពីក្រោយខ្នងខ្ញុំឮសូរយុវជនគាត់ដឹងគាត់ប្រាប់ទុកហើយជាប្រវត្តិសាស្ត្រនឹងចាអស់លោកនឹងទុកជាប្រវត្តិសាស្ត្រថាជាអ្នករំលោភយ៉ាងធ្ងន់ធ្ងរលើអភ័យសិទ្ធិសភារំលោភលើរដ្ឋធម្មនុញ្ញបាទអរគុណអាដាមតែទោះជាយ៉ាងណាក៏ដោយចុះអាដាមតាំងពីមានរឿងនោះមកអាដាមត្រូវដាក់ទណ្ឌកម្មខ្លួនឯងស្វ័យត្បិតតែតុលាការទើបដាក់ទណ្ឌកម្មថ្ងៃនេះក៏ដោយតុលាការដាក់អាដាមដាក់ទណ្ឌកម្មខ្លួនឯងដែលនៅក្នុងតែកតុបនៅទីស្នាក់ការគណៈបកនឹងមករយៈពេលណាស់មកហើយមិនបានទៅជួបអ្នកគ្រប់គ្រងនៅក្រៅទេច្រើនផុតបានជួបអ្នកដែលមកជួបអាដាមនៅទីស្នាក់ការនឹងតែម្ដងអាដាមគិតថាការដែលមានការកំណត់ព្រំដែននៃការធ្វើដំណើរនៃចលនារបស់អាដាមនឹងអាចជះឥទ្ធិពលទៅលើអ្នកគ្រប់គ្រងអាដាមដែរទេខ្ញុំគិតថាក្នុងនាមខ្ញុំជាអ្នកនយោបាយក្នុងនាមខ្ញុំជាអ្នកដឹកនាំធម្មតាប្រជាពលរដ្ឋលោកចង់ជួបចង់ឃើញចង់នៅជិតស្និទ្ធចង់ស្ដាប់ចង់យល់អំពីសកម្មភាពពីទស្សនៈរបស់ខ្ញុំជាទូទៅប៉ុន្តែដោយសារប្រជាពលរដ្ឋលោកជ្រាបលោកយល់ច្បាស់ណាស់ការដែលខ្ញុំមិនអាចចេញទៅជួបបងប្អូនផ្ទាល់បាននេះគឺមានមូលហេតុច្បាស់លាស់មិនមែនត្រឹមមូលហេតុដោយសារខ្ញុំខ្លាចការចាប់ចងផ្ទាល់ខ្លួនខ្ញុំទេគឺជាការតស៊ូនយោបាយមួយដោយអហិង្សារបស់ខ្ញុំដូចជាកោតកម្មនយោបាយអញ្ចឹងដើម្បីទាមទារមិនមែនសម្រាប់តែបុគ្គលខ្លួនខ្ញុំទេគឺដើម្បីប្រឆាំងនឹងការរំលោភលើអភ័យឯកសិទ្ធិសភាប្រឆាំងនឹងការរំលោភរដ្ឋធម្មនុញ្ញដើម្បីទាមទារឲ្យស្ថានភាពនយោបាយវិលមករកប្រក្តីវិញនេះហើយជាគោលដៅនៃគោលបំណងដែលខ្ញុំនៅទីនេះហើយប្រជាពលរដ្ឋលោកជ្រាបលោកយល់ច្បាស់អញ្ចឹងលោកមិនត្រឹមតែមិនខឹងខ្ញុំដែលខ្ញុំមិនបានទៅជិតគាត់លោកទេគឺលោកឈឺចាប់ជំនួសខ្ញុំទៅទៀតលោកឈឺចាប់នៅគេធ្វើបាបខ្ញុំទៅចាស់ហើយលោកតែងតែអញ្ជើញមកជួបខ្ញុំនៅទីនេះបាទនៅកន្លែងខ្ញុំស្នាក់នៅនេះជាបន្តបន្ទាប់កុំថាឡើយប្រជាពលរដ្ឋខ្មែរសូម្បីមន្ត្រីទូតមានរដ្ឋមន្ត្រីមានថ្នាក់ដឹកនាំនៃប្រទេសមួយចំនួនក៏បានមកជួបខ្ញុំទីនេះហើយមានអិសរាជជននយោបាយធំមួយចំនួននៅបរទេសដែលជាប្រទេសកម្ពុជាប្រជាធិបតេយ្យហ្នឹងទោះបីគាត់មិនបានមកក៏គាត់ទូរស័ព្ទមកខ្ញុំផ្ទាល់លើកទឹកចិត្តខ្ញុំដែរដូច្នេះហើយនេះជាការមួយដែលបង្ហាញឲ្យមតិជាតិនិងអន្តរជាតិឃើញថាគេធ្វើទុកបុកម្នេញខ្ញុំត្រូវតែធ្វើការតស៊ូដើម្បីសេរីភាពតស៊ូដើម្បីយុត្តិធម៌តស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យតស៊ូដើម្បីប្រជាពលរដ្ឋខ្មែររស់នៅដោយសុខដុមរមនាទៅថ្ងៃមុខបាទអាដាមសេចក្តីថ្លែងការណ៍របស់គណៈបកថ្ងៃនេះគឺថាប្រសិនបើក្រមសហមេធាវីរបស់អាដាមប្តឹងទៅឧទ្ធរហើយមិនឈ្នះហើយទីបំផុតប្តឹងទៅតុលាការកំពូលហើយមិនឈ្នះទេមិនព្រមទម្លាក់ចោលការចោទប្រកាន់នឹងទេគណៈបកសង្គ្រោះជាតិនឹងធ្វើមហាបាតកម្មអហិង្សាមួយខ្ញុំបាទឆ្ងល់ថាតាមពិតនឹងគណៈបកសង្គ្រោះជាតិនឹងតាំងពីមានរឿងអាដាមកន្លងមកនឹងនាំគ្នាធ្វើបាតកម្មអហិង្សាតែអញ្ចឹងតែអាដាមក៏មានប្រសាសន៍ខ្លួនឯងផ្ទាល់ដែរថាការដែលអាដាមនៅសង្ងំនៅក្នុងទីស្នាក់ការនេះមិនមែនមកពីការខ្លាចអាជ្ញាធរចាប់ទេគឺជាការធ្វើកាត់កោតកម្មនយោបាយមួយសំណួររបស់ខ្ញុំថាធ្លាប់ធ្វើបាតកម្មអហិង្សាតែអញ្ចឹងហើយតើអត់បានជោគជ័យហើយតើបើសិនជាតុលាការកំពូលនឹងមិនទាត់ចោលការសម្រេចរបស់សាលាដំបងនឹងទេធ្វើបាតកម្មអហិង្សាទៀតទៅនឹងវាខុសគ្នាអីពីអ្វីដែលកំពុងធ្វើបាតកម្មអហិង្សានេះបាទខ្ញុំសូមបញ្ជាក់ជូនថាមួយកោតកម្មមួយបាតកម្មបាទបាតកម្មយើងធ្លាប់ធ្វើប៉ុន្តែតាំងពីរឿងក្តីក្តាំងចោតប្រកាន់ខ្ញុំយើងអត់ទាន់បានដែលធ្វើបាតកម្មទេយើងរងចាំមើលតើគេចោតយើងមែនអត់បាទណាគេចោតយើងអត់ឬគេទម្លាក់ចោលការចោតនឹងអត់ណាដូច្នេះយើងរងចាំមើលនឹងគណៈកម្មការចិនត្រៃរបស់គណៈបកសង្គ្រោះជាតិបានសម្រេចថាបើសិនមានការចាប់ខ្លួនការចោតគឺយើងនឹងពិចារណាប្រើប្រាស់សិទ្ធិធ្វើបាតកម្មគឺយើងសម្រេចតាំងពីមុនមកហើយដូច្នេះហើយគណៈបកសង្គ្រោះជាតិនៅតែរក្សាដដែលហើយប៉ុន្តែយើងនៅតែមាន
ផែនការមិនមែនតែរឿងចាំតែធ្វើបាតកម្មទេគឺយើងមានផែនការយុទ្ធសាស្ត្ររបស់យើងជាក់លាក់ទី1គឺយើងនៅតែចង់ឲ្យមានដំណោះស្រាយនយោបាយមួយដើម្បីវិលទៅរកភាពប្រក្រតីឡើងវិញណារវាងគណៈបកកណ្ដាលអំណាចនិងគណៈបកសង្គ្រោះជាតិនេះជាចំហរបស់យើងអត់ងាករេគឺនៅតែចង់ដោះស្រាយបញ្ហាដោយសន្តិវិធីចង់តែរកវប្បធម៌សន្តិភាពនឹងដដែលឡើងវិញអាដាមខ្ញុំប្រើពាក្យដំណោះស្រាយនយោបាយបាទដំណោះស្រាយនយោបាយមិនមែនវាមានន័យច្រើនណាស់បាទវាមានកិច្ចការច្រើនរកច្រកណាដែលមានដំណោះស្រាយនយោបាយនេះជាអ្វីមួយដែលជាផែនការជាគោលបំណងរបស់យើងបើសិនដំណោះស្រាយនយោបាយមិនមានទេក៏យើងនៅតែធ្វើការតស៊ូមតិតាមរូបភាពផ្សេងណាតាមរូបភាពផ្សេងដែលក្នុងនោះគឺមានដូចជាមហាបាតកម្មជាដើមហ្នឹងឬក៏ឥឡូវនេះខ្ញុំគ្រាន់តែថ្ងៃនេះក្រោយពីតុលាការប្រកាសសាលក្រមខ្ញុំពីម៉ោង2ជាងនេះភ្លាមមកមានខ្ញុំទទួលសារច្រើនណាស់ពីប្រជាពលរដ្ឋពីយុវជនជាពិសេសសូមឲ្យខ្ញុំនឹងរៀបចំធ្វើមហាបាតកម្មទៅពួកគាត់នឹងចូលរួមគឺច្រើនណាស់មកពីច្រើនខេត្តណាដូច្នេះស្ទើរតែមិនចាំបាច់គណៈបកសង្គ្រោះជាតិផ្ដួចផ្ដើមផងប្រជាពលរដ្ឋគឺជាពិសេសយុវជនគាត់ត្រៀមចាំតែធ្វើមហាបាតកម្មនោះទេបាទខ្ញុំសូមជំរាបជូនថាយើងនឹងទី1យើងរើខ្លួនយើងគណៈបកសង្គ្រោះជាតិទៅធ្វើសកម្មភាពទី2ប្រជាពលរដ្ឋឥឡូវនេះប្រជាពលរដ្ឋយុវជនផ្ញើសារមកខ្ញុំមាន2ចំណុចដែលខ្ញុំកត់សម្គាល់អ្នកខ្លះសុំឲ្យធ្វើបាតកម្មគាត់នឹងមកចូលរួមយ៉ាងច្រើនមានប្រជាពលរដ្ឋខ្លះទៀតផ្ញើសារមកខ្ញុំគាត់ថាឲ្យខ្ញុំនឹងរៀបចំថាខ្ញុំបើខ្ញុំមិនធ្វើក៏គាត់ធ្វើដែរគណៈបកសង្គ្រោះជាតិមិនធ្វើក៏គាត់ធ្វើពិធីគាត់ហៅថាពិធីដាក់បណ្ដាសាគាត់ថាដាក់បណ្ដាសានៅមុខវត្ថុស័ក្តិសិទ្ធិណាគាត់ថាដាក់បណ្ដាសាចំទៅលើចៅក្រមបរិយាញ្ញាណាដែលធ្វើការងារជំនុំជម្រះអនុវត្តច្បាប់ដោយរំលោភបំពាននេះហើយគាត់ថាឲ្យទាំងអ្នកដែលថានៅពីក្រោយខ្នងតុលាការទៀតគាត់ថាបើសិនអ្នកនឹងអ្នកចៅក្រមបរិយាញ្ញាគាត់ថាគាត់អនុវត្តច្បាប់ទេក៏មានរំលោភច្បាប់ទេប្រជាពលរដ្ឋគាត់ថាបើថាគាត់អត់រំលោភច្បាប់ឲ្យគាត់ស្បត់ឲ្យឡានបុកឲ្យកលាប់ឡានឲ្យធ្លាក់យន្តហោះឲ្យស្អីគាត់និយាយគាត់ផ្ញើសារមកខ្ញុំច្រើនប៉ុន្តែឲ្យខ្ញុំមិនបានឆ្លើយអីខ្វះក្បាយទេហើយម្យ៉ាងទៀតគាត់ថាអ្នកដែលថារឿងនេះខ្លួនមិននៅពីក្រោយខ្នងនេះមិននៅពីក្រោយខ្នងតុលាការទេអញ្ចឹងមិនមែនយកតុលាការធ្វើឧបករណ៍ទេឲ្យស្បត់ធ្លាក់យន្តហោះស្បត់ឲ្យកលាប់ឡានស្បត់អីនេះប្រជាពលរដ្ឋក៏ផ្ញើសារមកខ្ញុំហើយខ្ញុំជំរាបគាត់វិញថានេះជាសិទ្ធិរបស់បងប្អូនទេបើបងប្អូនមានជំនឿអីបងប្អូនធ្វើអីដោយសន្តិវិធីដោយអហិង្សាអានឹងជាសិទ្ធិរបស់បងប្អូនទេណាក្រៅពីប្រជាពលរដ្ឋសហគមន៍អន្តរជាតិណាជាយុទ្ធសាស្ត្ររបស់យើងខ្ញុំសហគមន៍អន្តរជាតិពីដើមគេមកជួបខ្ញុំឬក៏គេចេញសេចក្តីថ្លែងការណ៍គេតែងតែបង្ហាញតែពីជំហររបស់គេទេជំហររបស់គេថាគេខ្វាយខ្វល់នឹងពីរឿងបញ្ហារំលោភសិទ្ធិមនុស្សបញ្ហាលទ្ធិប្រជាធិបតេយ្យបញ្ហាដែលធ្វើដំណើរការធ្លាក់ចុះនៃសេរីភាពដែលនាំឲ្យប៉ះពាល់ដល់សិទ្ធិនយោបាយប៉ះពាល់ដល់ការបោះឆ្នោតគេបង្ហាញតែពីជំហរនេះកន្លងមកម្ដងនេះខ្ញុំនឹងស្នើគេហើយគេក៏បានធ្លាប់និយាយជាមួយខ្ញុំខ្លះហើយថាបើសិនមានការចោទប្រកាន់ខ្ញុំចាប់ខ្លួនខ្ញុំគេមិនត្រឹមតែនៅបង្ហាញឲ្យរដ្ឋាភិបាលដឹងថាអំពីជំហររបស់គេចង់បានចេះចង់បានចុះទេពេញចិត្តនេះមិនពេញចិត្តនោះទេគេនឹងធ្វើគេហៅថា take action គឺធ្វើសកម្មភាពតែម្ដងគឺធ្វើជាក់ស្ដែងតែម្ដងប៉ុន្តែខ្ញុំមិនដឹងថាគេធ្វើអីទេតែប្រទេសរបស់គេខ្ញុំគ្មានសិទ្ធិណា
ទៅប្រកបគេនឹងណាខ្លះអាដាមតាមដែលយើងតាមដានព័ត៌មានប្រទេសមហាអំណាចអាដាមនៅពេលដែលខ្ញុំបានជួបសម្ភាសជាមួយនឹងអ្នកតាមដានបញ្ហានយោបាយតាមដានរឿងក្តីក្តាំងតើអាដាមកឹមសុខាអាចគេចាប់ខ្លួនឬមិនចាប់ខ្លួនអីជាដើមហ្នឹងអ្នកវិភាគនយោបាយម្នាក់បានប្រាប់ខ្ញុំនៅក្នុងបទសម្ភាសមួយថាការពិតនឹងគណៈបកប្រជាជនកម្ពុជានឹងប្រហែលជាមិនចង់ចាប់រដ្ឋាភិបាលប្រហែលជាមិនចង់ចាប់មិនទាន់ចាប់អាដាមកឹមសុខានឹងប្រហែលជាចង់ធ្វើតេស្តមើលសិនថាតើអាដាមនឹងអាចមានគ្នាមានអ្នកគ្រប់គ្រងនឹងប្រមាណដែរទេបើសិនជាចាប់ទៅតើខាតគណៈបកឬមួយខាតរដ្ឋាភិបាលទេឬមួយយ៉ាងណាចំពោះអាដាមវិញតើការដែលឯកឧត្តមធ្វើកោតកម្មនយោបាយនៅក្នុងទីស្នាក់ការមិនចេញទៅណាដើម្បីធ្វើកោតកម្មប្រឆាំងនឹងឬមួយក៏ទាមទារឲ្យមានតម្លៃអភ័យឯកសិទ្ធិជាដើមនេះតើអាដាមអាចវាស់ស្ទង់យកពេលវេលានឹងដើម្បីធ្វើតេស្តពីទំហំនៃការគ្រប់គ្រងអាដាមគ្រប់គ្រងគណៈបកសង្គ្រោះជាតិដែរទេតាមពិតជាខ្ញុំដឹងស្រាប់ព្រោះគណៈបកសង្គ្រោះជាតិជាគណៈបកធំមានរចនាសម្ព័ន្ធមិនធម្មតាទេរចនាសម្ព័ន្ធរហូតដល់ភូមិបាទដូច្នេះរចនាសម្ព័ន្ធគណៈបកសង្គ្រោះជាតិមិនតិចជាងមិនចាញ់គណៈបកប្រជាជនកម្ពុជាទេហើយខ្ញុំគិតថាអ្នកគ្រប់គ្រងយ៉ាងហោចណាស់ក៏កន្លះនគរដែរដូច្នេះហើយយើងមានឲ្យតែយើងមានពុកប្រហែលនៃការតស៊ូច្បាស់លាស់បាទអាដាមតើមានផែនការនឹងចេញទៅជួបជាមួយនឹងប្រជាពលរដ្ឋវិញទេឬមួយក៏ចេញទៅចុះឈ្មោះបោះឆ្នោតទេដោយអាដាមបានជ្រាបហើយក្រុមសហមេធាវីរបស់អាដាមថាពេលនេះនៅពេលដែលសាលក្រមជាស្ថាពរមិនទាន់ចេញរួចនេះគឺអាដាមនៅមានសិទ្ធិទៅចុះឈ្មោះបោះឆ្នោតមានសិទ្ធិចូលឈ្មោះបោះឆ្នោតដដែលហើយឥឡូវនេះមកដល់ថ្ងៃទី9នេះការចុះឈ្មោះបោះឆ្នោតនឹងបាន9ថ្ងៃហើយនៅសល់តែម្ដុំ80ថ្ងៃទៀតទេអាដាមមានគម្រោងនឹងចេញទៅចុះឈ្មោះបោះឆ្នោតដែរទេរឿងចុះឈ្មោះជារឿងមួយដែលសំខាន់ណាស់សម្រាប់ពលរដ្ឋខ្មែរទូទៅដើម្បីធ្វើសេចក្តីសម្រេចនៅជោគវាសនារបស់ថ្នាក់អ្នកដឹកនាំប្រទេសជាតិរបស់ខ្លួនដូច្នេះខ្ញុំមិនអាចបោះបង់ចោលទេព្រោះជារឿងសំខាន់ប៉ុន្តែពេលថ្ងៃណាខ្ញុំនឹងសម្រេចតាមក្រោយហើយចំពោះការជួបប្រស្រ័យតាក់ទងមួយប្រជាពលរដ្ឋក៏ជារឿងសំខាន់ដែរសម្រាប់ខ្ញុំជាអ្នកដឹកនាំអ្នកនយោបាយប៉ុន្តែការកំណត់ពេលណាខ្ញុំនឹងសម្រេចក្រោយបាទអាដាមតើអាដាមនឹងមានយុទ្ធសាស្ត្រអីដើម្បីឈ្នះឆ្នោតនៅឆ្នាំ2017ឃុំសង្កាត់នេះហើយនឹង2018អាដាមរឿងឈ្នះរឿងចាញ់បើសិនជាការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌គណៈបកសង្គ្រោះជាតិមានយុទ្ធសាស្ត្រគ្រប់គ្រាន់ដើម្បីឈ្នះតែបើសិនណាមិនទាន់ដល់ថ្ងៃបោះឆ្នោតផងមកបិទមាត់ហើយបិទច្រមុះខ្ទប់ច្រមុះទៀតអញ្ចឹងគណៈបកសង្គ្រោះជាតិមិនអាចធ្វើការងារបោះឆ្នោតនេះដោយសេរីត្រឹមត្រូវយុត្តិធម៌មិនមានឱកាសស្មើគ្នាក្នុងការប្រកួតអញ្ចឹងយើងពិបាកហៅថាយើងយកឈ្នះណាអញ្ចឹងយុទ្ធសាស្ត្រដំបូងបំផុតដើម្បីឈានទៅបោះឆ្នោតឈ្នះតើតែធ្វើយ៉ាងណាឲ្យបរិយាកាសនយោបាយនេះវិលទៅរកប្រក្រតីវិញអាដាមបានលើកពីការឃោសនាបានលើកពីអីជាដើមក៏ប៉ុន្តែអាដាមប្រហែលជាបានចាប់អារម្មណ៍ហើយទៅនឹងសមាជិករបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតសមាជិកម្នាក់គឺលោកនីចរិយាជាអគ្គលេខាធិការរងនៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតហ្នឹងដែលគេមើលឃើញថាអាចជាសម្លេងមួយឯករាជ្យហើយបើសិនជាគាត់សម្លេងមួយឯករាជ្យហ្នឹងកំពុងតែជាប់គុកទៅហើយហ្នឹងអាចធ្វើឲ្យមានការផ្លាស់ប្ដូរឯករាជ្យភាពនៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតហ្នឹងដែរទេខ្ញុំជំរាបថាវាប្រកបណាស់ប៉ះពាល់ពីព្រោះអីពីព្រោះមន្ត្រីរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតហើយមន្ត្រីសំខាន់ទៀតបាទគាត់អគ្គលេខាធិការរងគាត់ទទួលបន្ទុកតាមខ្ញុំដឹងថាទទួលបន្ទុកខាងសវនកម្មអ្នកពិនិត្យបញ្ជីឈ្មោះពិនិត្យអីទៀតកន្លែងសំខាន់ទៀតអញ្ចឹងដល់ជាតិចុះបញ្ជីស្រាប់យកអ្នកដែលសវនករខាងផ្នែកបញ្ជីហ្នឹងយកទៅដាក់គុកអញ្ចឹងខ្ញុំមិនដឹងថាការបោះឆ្នោតនេះវាទៅបញ្ជីហ្នឹងយ៉ាងម៉េចទៀតទេប្រជាពលរដ្ឋទៅចុះឈ្មោះច្រើនហើយល្អហើយណាបញ្ជីមានបច្ចេកវិទ្យាខ្ពស់ហើយប៉ុន្តែវាជួយការត្រួតពិនិត្យមិនរួចទេហើយខ្ញុំជឿថាលោកនីចរិយាគាត់មានពិសោធន៍បាទគាត់មានពិសោធន៍ខាងផ្នែកការងារបោះឆ្នោតនឹងច្រើនព្រោះគាត់ធ្លាប់ធ្វើការងារសង្គមស៊ីវិលចឹងហើយវាបាត់បង់គាត់គឺបាត់បង់
ការពិសោធន៍បាត់បង់ធនធានមួយសំខាន់ណាស់បាទ អរគុណអាដាមសំណួរនេះជាសំណួរចុងក្រោយក៏ប៉ុន្តែមិនមែនសំណួររបស់ខ្ញុំបាទទេគឺជាសំណួររបស់អ្នកលេង Facebook ម្នាក់គាត់ឈ្មោះសំណាងយឹមគាត់បានសួរថាខ្ញុំគិតថាគ្មានហេតុផលអ្វីដែលអាដាមសំងំខ្លួននោះទេអាដាមគួរតែចុះបន្តសកម្មភាពជួបពលរដ្ឋក្នុងនាមជាសមាជិករដ្ឋសភាប៉ះសិនបើពេលនោះមានគេចាប់ក្នុងពេលដែលលោកបេសកកម្មជាមួយរាជវិញមួយណាល្អជាងអាដាម ខ្ញុំបានបញ្ជាក់ខាងដើមហើយមិនរឿងចាប់មិនចាប់ទេដែលខ្ញុំនៅទីនេះមិនរឿងធំរឿងហ្នឹងទេរឿងខ្ញុំធ្វើកោតកម្មនយោបាយដើម្បីទាមទារឲ្យភាគីពាក់ព័ន្ធរួមទាំងសហគមន៍អន្តរជាតិផងដាក់សម្ពាធធ្វើយ៉ាងណាឲ្យបរិយាកាសនយោបាយវិលមករកភាពប្រក្រតីវិញហើយបើសិនខ្ញុំចេញទៅស្រាប់ខ្ញុំមានសេរីភាពទៅឃោសនាទៅបានប៉ុន្តែគ្នាខ្ញុំនៅជាប់គុកទាំងអស់ សង្គមស៊ីវិលនៅជាប់គុកអ្នកមន្ត្រីអង្គការខាងគណៈកម្មការជាតិនៅជាប់គុកហើយលោកសំរងស៊ីអត់អាចចូលស្រុកបានប្រជាពលរដ្ឋសមាជិកយើងខ្ញុំគេចាប់ដាក់គុកបដាវានៅតែប៉ះពាល់ដល់ដំណើរការបោះឆ្នោតដដែលទេអញ្ចឹងខ្ញុំចង់ខ្ញុំនៅទីនេះគឺខ្ញុំនៅតែរងចាំរកដំណោះស្រាយនយោបាយជាមួយគណៈបកកាន់អំណាចនេះទី ទី2ខ្ញុំនៅទីនេះដើម្បីបង្ហាញទៅសាធារណមតិជាតិនិងអន្តរជាតិថាខ្ញុំចង់បាននៅភាពប្រក្រតីឡើងវិញនៃការនយោបាយឬក៏ភាពប្រក្រតីសម្រាប់ដំណើរការបោះឆ្នោតបាទអរគុណអាដាមជាចុងក្រោយនេះតើអាដាមមានអ្វីអំពីវិនិយោគទៅកាន់ប្រជាពលរដ្ឋខ្មែរទូទៅឬមួយក៏ដល់អ្នកគាំទ្រគណៈបកសង្គ្រោះជាតិទេមកជាដំណោះខ្ញុំសូមអំពាវនាវដល់បងប្អូនដើម្បីបន្តការចូលរួមជាមួយយើងខ្ញុំក្នុងនាមគណៈបកសង្គ្រោះជាតិដើម្បីសម្រេចបេសកកម្មរបស់យើងសង្គ្រោះជាតិឲ្យបានជាពិសេសចូលរួមក្នុងការសម្រេចជោគវាសនារបស់ខ្លួនជាពិសេសបច្ចុប្បន្ននេះសូមអញ្ជើញទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នាដើម្បីរៀបចំបញ្ជីបោះឆ្នោតថ្មីហើយនឹងអញ្ជើញទៅបោះឆ្នោតដើម្បីសម្រេចជោគវាសនារបស់ខ្លួនហើយបងប្អូនដែលជាពលករចំណាក់ស្រុកគឺខ្ញុំឃើញថាបងប្អូនភាគច្រើនគឺចង់មកចុះឈ្មោះបោះឆ្នោតណាតែមានបញ្ហាលំបាកប៉ុន្តែទោះលំបាកយ៉ាងណាក៏ដោយខ្ញុំសូមអំពាវនាវបងប្អូនអញ្ជើញមកចុះឈ្មោះបោះឆ្នោតហើយយល់ល្អតាមការយល់របស់ខ្ញុំទេបងប្អូនមានសិទ្ធិចុះនៅកន្លែងណាក៏បានដែរប៉ុន្តែបើបងប្អូនទៅចុះនៅក្នុងភូមិឃុំរបស់ខ្លួនគឺមានប្រយោជន៍ច្រើនមានប្រយោជន៍គឺដើម្បីសម្រាប់ជោគវាសនាជូនឪពុកម្ដាយក្នុងគ្រួសារយើងក្នុងមូលដ្ឋានយើងនេះហើយជាអ្វីដែលខ្ញុំសូមជម្រាបជូនដល់កម្មករពលករទាំងអស់ហើយខ្ញុំសូមជម្រាបថាថ្ងៃណាមួយដែលគណៈបកសង្គ្រោះជាតិចូលរួមជាមួយបងប្អូនក្នុងការធ្វើបាតកម្មក្តីការតស៊ូមតិក្តីគឺសូមបងប្អូនចូលរួមឲ្យបានច្រើនកកសូមអរគុណសូមអរគុណបាទខ្ញុំបាទក៏សូមអរគុណអាដាមដែលបានចូលរួមក្នុងកម្មវិធីផ្សាយផ្ទាល់របស់អាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមួងណារ៉េតសូមជូនព័ត៌មានបញ្ចប់ស្ថានបេសកកម្មអចិន្ត្រៃយ៍របស់កម្ពុជាប្រចាំមន្ទីរអង្គការសហប្រជាជាតិនិងអង្គការអន្តរជាតិនៅទីក្រុងហ្សឺណែវប្រទេសស្វីសកាលពីថ្ងៃទី9ខែកញ្ញាប្រតិកម្មទៅនឹងអ្នកនាំពាក្យនៃឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សអ្នកស្រីរ៉ាវីណាយ៉ាំដាសានីដែលកាលពីពេលថ្មីៗនេះបានរិះគន់ចំពោះការរំលោភសិទ្ធិមនុស្សនៅកម្ពុជាសកម្មជនគណបក្សសង្គ្រោះជាតិនៅឯនាយសមុទ្រជំរុញឲ្យអង្គការសហប្រជាជាតិសាររើឡើងវិញនៅសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីខណៈដែលកម្ពុជាកំពុងតែមានវិបត្តិនយោបាយអនុប្រធានទី1របស់គណបក្សសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកលោកជាមាសបានមានប្រសាសន៍ថាក្រុមរបស់លោកនឹងជួបជាមួយលោក Dominic Bush មន្ត្រីនៃឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិក្នុងបូរីញូវយ៉កទាមទារឲ្យអង្គការនេះរកដំណោះស្រាយតាមរយៈយន្តការនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដើម្បីសម្រួលស្ថានភាពនយោបាយដែលកំពុងតែមានភាពតានតឹង
ចៅក្រមជំនុំជម្រះនៃតុលាការក្រុងភ្នំពេញកាលពីថ្ងៃទី9ខែកញ្ញាសម្រេចផ្តន្ទាទោសប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកកម្មសខាឲ្យជាប់ពន្ធនាគាររយៈពេល5ខែនិងពិន័យប្រាក់ចំនួន8សែនរៀលក្រុមសហមេធាវីការពារក្តីលោកកម្មសខាអះអាងថាពួកគេនឹងប្តឹងឧទ្ធរណ៍ប្រឆាំងសាលក្រមនេះចាលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរសម្រាប់ពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចានាងខ្ញុំម៉ៅសុធានីខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា